ទី9គឺអបត្តិអបត្តិនេះគឺមានភាពធ្ងន់ស្រាលនេះអត់មាននិយាយខ្ពស់ទាបទេយើងនិយាយយើងធ្ងន់ឬស្រាលវិញអញ្ចឹងធ្ងន់ហ្នឹងតកនឹងពាក្យជេដូចជាជេចំពោះស្រាលហ្នឹងនិយាយស្រាលមិនអញ្ចឹងគេថាអបត្តិបញ្ចតិយៈនឹងព្រោះអបត្តិទាំងអស់មាន7កងមាន7កងនេះតោះចឹងឧទាហរណ៍ថាប្រភេទនេះយើងមានប្រជិតតែទៅស្អីទៅចឹងថាគ្រប់លើនឹងតែម្ដងប្រជិតមានសង្ឃារិសេតិសេទៅទៀតមានថលចៃបាយតិយៈមកឃើញដាក់ដាំងអសមានបួនណៃមានតុកតមានទុភិសិតទុភិសិតនិងបដិទេសនីយៈខ្ញុំមកឃើញហ្នឹងប្រែចិត្តនេះប្រែថាចាលចាញ់ឬក៏យើងផ្លាប់លើពាក្យប្រាជ័យដែលត្រូវប្រាជ័យហ្នឹងมันអាចបុគ្គលជាពិខោបានទៅទេអាហ្នឹងក៏ប្រភេទតបាត់ធ្ងន់សង្ឃារិសេសនេះគឺអបាត់ដែលមានសង្ឃសេះគឺត្រូវមានសង្ឃតាំងពីខាងដើមកណ្ដាលនិងខាងចុងត្រូវការធ្វើមានណាត់ត្រូវការធ្វើអភិនកម្មដើម្បីប្រកាសវិតកតតវិខនៅពេលដែលសង្ឃនឹងបានប្រព្រៀងគ្នាធ្វើមានណាត់ធ្វើអីហើយហើយត្រូវប្រកាសអភិនកម្មនឹងចាប់ពីវិខ20អង្គឡើងដើម្បីប្រកាសវិខដែលត្រូវបាត់សង្ឃពិសេសនោះអ្នកដូចថាវិខប៉ះកាយស្ត្រីអញ្ចឹងទៅតាមចត្រីអយ៉ាងតែណានឹងក៏ត្រូវសំដែងតោះនឹងធម្មតាគឺត្រូវសំដែងជាមួយសំធម្មតាអបាត់ផ្សេងៗទៅសំដែងមួយបុគ្គលធម្មតាម្អងម្អងតែតែនេះត្រូវធ្វើជាសង្កកម្មតែមានពីយល់ពីរបៀបធ្វើក្នុងបិដកលេខ9មានពីយល់ពីធ្វើវិញណាប្រាជ្ញានេះក្នុងបិដកលេខ1ហ្នឹងហើយមានសន្តានសង្ឃារិសេសនេះសន្តានក្នុងបិដកលេខ2ដែលនិយាយពីសិក្ខាបទដែលព្រះអង្គបញ្ញត្តិហ្នឹងប៉ុន្តែសង្ឃកម្មដែលធ្វើតទៅជាមួយនឹងសង្ឃារិសេសហ្នឹងក្នុងបិដកលេខ9ហ្នឹងទី5ពីរបៀបធ្វើសង្ឃកម្មមានណាត់នឹងមិនអភិនេកម្មយ៉ាងម៉េចយ៉ាងម៉េចណាព្រោះក្នុងបិដកលេខ2ហ្នឹងគ្រាន់តែបយលក្នុងសិក្ខាបទឯព្រះអង្គសម្ដែងចិត្តទៅហើយចប់ថលចៃនេះមានច្រើនមានតាំងពីបៃតងលេខ1លេខ2អីហ្នឹងមានអបាត់រងនៃបរាជិតបាត់រងនៃសង្ឃារិសេសហ្នឹងហើយនឹងមាននៅក្នុងបៃតងផ្សេងផ្សេងទៀតតែព្រះអង្គបញ្ញត្តិមកដល់ចំពោះឬថាថាខផឹកឈាមអីជាដើមចឹងតែណាឆានឈាមអីចឹងហើយឆានសាច់មនុស្សអីចឹងទៅអញ្ចឹងតកតងជាមួយនឹងថលចៃនេះគឺប្រែថាធ្លាក់បាចិត្តិយៈប្រែថាធ្វើកុសលឲ្យធ្លាក់ចុះទុក្ខនោះប្រែថាសមក្រៈទុក្ខសិនប្រែថាពលក្រៈបដិទិសនិយៈនោះប្រែថាសំដែងដល់ចំពោះនៅរឿងរ៉ាវដែលកើតឡើងមាន4សិក្ខាបទអញ្ចឹងគឺតែមានក្នុងនេះមាន
4សិក្ខាបទនិងមាន13សិក្ខាបទនិងមានច្រើនអត់រាប់ចំនួនប្រកាសទេហើយតែប្រចាំមិនអស់ដែរតែចិត្តញ្ញានេះមានមានចែកជាពីរមាន30បូកនឹង92ដែលក្នុងនេះគឺបាទទុតិយៈរបស់ភិក្ខុមាននិស្សគិយៈបាទចិត្តញ្ញានិស្សគិយៈហ្នឹងបាទនឹងត្រូវហើយត្រូវតែលះបង់ចោលឧទាហរណ៍ថាទុកជីវោឲ្យកន្លងទៅត្រៃមិនបានអតិថានអញ្ចឹងមុននឹងសំដែងត្រូវតែលះចោលបើមិនលះសំដែងបាត់អត់ដែរអញ្ចឹងតែឬក៏កាន់ប្រាក់មុននឹងសំដែងទៅត្រូវតែលះលុយចោលបើអត់លះទេគឺមិនបានអត់ដែរទេឧទាហរណ៍អញ្ចឹងចាប់អញ្ចឹងគឺសិក្ខាបទហ្នឹងគឺជាតកតងជាមួយនឹងនិស្សគិយបាទចិត្តយៈតសតិកបាទចិត្តយៈនេះគឺជាបាទចិត្តយៈសតមាន92តបកាននេះរាប់មិនអស់ហើយចូលកោតតបាទចាណាវាសិតនេះក៏ច្រើនដែរតែតតនឹងការពោលអក្រក់ដោយពាក្យចំណៃទាំងអស់នេះបើពិខុពោលលេងសើចឯទាំងអស់ហ្នឹងគឺសតិកភាសិតពោលលេងសើចដោយចេតនាលេងសើចពោលលេងដោយរឿងអត្ថប្រយោជន៍ផ្សេងផ្សេងហ្នឹងហ្នឹងថាពោលអក្រក់នឹងក៏មានมันមានចំនួនកំណត់ជាក់លាក់ដូច្នេះក្នុងការជេរហ្នឹងមានច្រើនមកតបជាអំពីបាត់លោកដែលញោមបាត់ឡប់សួរលោកត្រូវបាត់នេះលោកត្រូវបាត់នោះលោកព្រួយនេះព្រួយចេះព្រួយចាស់គឺសរុបមកទាំងអស់នៅក្នុងវិន័យដែលព្រះអង្គសម្ដែងមានតែប៉ុណ្ណឹងតែបាត់ទាំងអស់មានតែ7កងទេមិនបរាប់ទៅប្រមាណជាជាមួយកោតបាត់ដែលសរុបច្រើននេះគេគឺបាត់ទុកកោតនេះឯងនឹងដែលព្រះអង្គសម្ដែងចាចានលេខជីវខុសក៏ត្រូវតោះឆានសំខាន់មិនបានពិចារណាឆានភេជ្ជៈមិនបានពិចារណាបលៈសេនាសនៈសង់លៀងបាតហាលទុកយូរជាដើមហ្នឹងគឺឆានណារាប់អស់គួយរាប់ចាណាមិនរាប់អស់មកពិចារមិនអស់មិនចាំអស់រាប់អស់អញ្ចឹងគឺច្រើនអញ្ចឹងនៅក្នុងអបັດទាំងអស់ហ្នឹងគឺអបັດបរាជិកណាអបັດបាជិយៈដែលរាប់មកនេះក្នុងលំដាប់ប៉ានេះមកលោករាប់ថាស្រាលណាប៉ានេះអញ្ចឹងមាន4ហ្នឹងបាជិយៈទុក្កតទុភិសិតនិងបដិទេសនិយៈហ្នឹងហើយអញ្ចឹងនៅក្នុងរាប់ចាប់ពីហ្នឹងមកលោកហៅថាស្រាលគឺសភាពស្រាលពោលបាត់ទាំងអស់ហ្នឹងគឺมันជាគួនទេនឹងតែប៉ុន្តែក៏มันធ្វើឲ្យកុសលចម្រើនដែរដូចបាទចិត្តយៈហ្នឹងប្រែថាធ្វើកុសលឲ្យធ្លាក់ចុះអញ្ចឹងគឺកាត់ឡើងហើយដូចជាវិខខឆានបាយងាហ្នឹងត្រូវបាទចិត្តយៈវិខខកាត់ដើមឈើត្រូវបាត់បាទចិត្តយៈអីចឹងទៅកាត់ស្មៅជំរះស្មៅកាត់ដើមឈើជាដើមហ្នឹងគឺប្រភេទនៃបាត់ហ្នឹងវិខខផឹកសារាអីចឹងទៅហ្នឹងជាប្រភេទនៃបាត់បាទិរិយៈអញ្ចឹងតោះទាំងអស់ហ្នឹងរាប់ថាជាការស្រាវិខខច្រៀងវិខខរំអីជាដើមហ្នឹងហ្នឹងអញ្ចឹងគឺរាប់ថាជាតោះស្រាដល់អាបាត់ធ្ងន់ហ្នឹងមានប្រាជ្ញាជាដើមឬសង្ឃិរិសេសនេះ3នេះគឺជាប្រភេទនៃបាត់
តាមពិតតែធ្ងន់មែនតើនៅកាយកុននៅបានហ្នឹងគឺចាប់ពីសន្ធិពិសេសមកនៅកាយបនកនបានបរាជិកនេះគឺអត់បានទេតែដូចខកបិទបានຕົកទៅនៅរូបធ្ងន់លៀបផងនឹងបរាជិកនេះហ្នឹងហើយអញ្ចឹងទាំងអស់ហ្នឹងគឺជាប្រភេទនៃຕົកដែលអ្នកជេរហ្នឹងឧទាហរណ៍ឃើញលោកត្រូវបាត់បរាជិកហើយទៅជេរលោកអីចឹងមានអ្នកខ្លះអញ្ចឹងតែជេរលោកស្អីស្អីស្អីកុហកហ្នឹងនឹងថាលោកខុសហើយជេរលោកព័ត៌មានឲ្យចុះជេរលោកផ្អើលវិញវត្តហ្នឹងហើយអញ្ចឹងគឺជាបរុសវេជ្ជាខុសរឿងខុសបលោកហើយយើងទៅជេរលោកទៀតហើយយើងនឹងញ៉ាំអីល្អជាងលោកគិតថាលោកខុសហើយមិនម៉េចពេលញ៉ាំនៅធម្មតានឹងបុកឲ្យអស់ពេលណាចឹងអាបានហ្នឹងក៏ជាហេតុនាំឲ្យមនុស្សឃើញលោកជេរដែរហើយអ្នកខ្លះអត់ទាំងដល់បរាជិកផងបានលោកមកឆានងាចឹងទៅគេហៅថាឆាតញ៉ែស្រីចឹងគេហៅគេសួរអាបានហ្នឹងត្រូវកន្លែងណាឆាតញ៉ែហ្នឹងត្រូវតោះមួយណាគាត់តោះមិនឃើញទៅទៀតលើត្រាតែលោកនិយាយពាក្យដល់ធ្ងន់ស៊ីជ្រម្រៅតើនឹងអាចខុសមិនដឹងថានិយាយធម្មតាអត់មានតបតើទេហ្នឹងហើយគាត់ទៅធ្ងន់ធ្ងរយល់មែនតែនចឹងទៅក៏មានដែរទាំងតែអត់ដឹងថាលោកត្រូវបានអីផងហ្នឹងវាជេរលោកអើចឹងទៅគាត់លោកខលទៅជាមួយញោមស្រីណាម្នាក់ជាមួយមិត្តក្រៀមណាម្នាក់ក៏ខលនិយាយធម្មតាហ្នឹងក៏ឃើញរឿងផ្អើចឹងតែអញ្ចឹងគឺហើយខ្លះហ្នឹងបកស្រាយធ្វើដូចចេះវិន័យលោកណាអញ្ចឹងតែតាមពិតមានដើរទៅអានបីដកណាតាមតំពក្នុងពេលវិន័យតែធ្វើដូចចេះអញ្ចឹងឯងអាហ្នឹងមកពីចិត្តសម្បូរដោយភាពទឹកហ្នឹងហើយបើរៀនមែនតើណាបងយកមករៀនអានបីដកមែនតើណាបងយកឃើញបានដឹងថាគួយទឹកគេប៉ុណ្ណាពលសិក្ខាបទហ្នឹងមានច្រើនហើយបើអ្នកបានរៀនខ្លះក៏កាន់តែជ្រះខ្លាំងមួយលោកទៅវិញទោះបីជាថាលោកប្រព្រឹត្តមិនល្អគ្រប់ដប់ក្នុងសិក្ខាបទប៉ុន្តែវាងាយធ្វើណាហ្នឹងហ្នឹងគឺអញ្ចឹងហើយអញ្ចឹងទៅក៏ជាពាក្យជេរមួយដែរក្នុងបាត់ហ្នឹងយ៉ាងក៏ហោះក្តីញាតិញោមក្តីទី10គឺអាកោសោជាជេរដែលធ្ងន់នឹងមានជេរធ្ងន់ហើយនឹងជេរស្រាលឬក៏ជេរធ្ងន់ជេរទៀបក៏បានដែរខ្ពស់ទៀបក៏បានដែរតែនេះធ្ងន់និងស្រាលក៏បានតែជេរទៀបធ្ងន់ធ្ងន់ដូចជាពាក្យក្រោតក្រៀតជាពាក្យក្រោតក្រៀតហ្នឹងដូចជាជេរថាម៉ែជេរម៉ែជេរឪហ្នឹងវិញធម្មតាជ័យម៉ែជ័យឪហ្នឹងខឹងណាគឺជ័យម៉ែជ័យឪជ័យពុកជ័យម្ដាយហ្នឹងគឺមានលក្ខណៈអត្រមតានេះខ្មែរនៅពីថ្មីគេជ័យម៉ែហ្នឹងខឹងណាហើយគេគិតហ្នឹងគិតដូចដឹងគុណណាស់អញ្ចឹងបើតាមពិតគឺគ្មានទេតែក្នុងចិត្តរបស់យើងហ្នឹងឃើញគេជ័យម៉ែជ័យឪហ្នឹងគិតថាវាលក្ខណៈធ្ងន់អញ្ចឹងណាអាហ្នឹងគឺជាពាក្យរបស់យើងធ្ងន់ធ្ងរអញ្ចឹងទៅហ្នឹងហើយបានមកឲ្យដឹងគុណឲ្យដូចជាយើងធ្ងន់ក្នុងកិច្ចហ្នឹងអានឹងវាកាន់តែពិសេសតែអត់កាន់តែការពីពាក្យបន្តែការដឹងគុណបកកាត់មិនសូវមាននេះគឺ
ាក្យធ្ងន់ធ្ងរដែលយើងសន្មតក្នុងលោកដូចថាពាក្យពិជ័យទៅដល់អ្នកមានគុណរបស់យើងហ្នឹងគឺជាពាក្យស្វាគមន៍យកប៉ុន្តែពាក្យជឿទៀតដូចគេជឿទៅដល់រៀបជាមួយពេទ្យឆានជាឧទាហរណ៍ហ្នឹងធម្មតាទេព្រោះអត់មានប្រៀបជាមួយអ្នកមានគុណវាមិនមានគុណធម៌ផងខ្ពស់ប៉ុន្តែនឹងខ្មែរលោកគុណឲ្យវិញរៀងៗ